បងប្អូនទាំងអស់គ្នាស្វាគមន៍យុថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញបងប្អូនអ្នកអាចចូលមកកាន់ Channel សមាគម YouTube កម្ពុជាបន្តមកទៀតសូមចូលមកកាន់ Playlist របស់ Channel សមាគម YouTube កម្ពុជាដែលបានបង្ហាញមេរៀនសម្រាប់បងប្អូនអ្នកនេះជាមួយនឹងមេរៀន YouTube ឆ្នាំ2021តាមរយៈការប្រើប្រាស់ប្រព័ន្ធកុំព្យូទ័រការប្រើប្រាស់តាមរយៈទូរស័ព្ទដៃជាមួយនឹងការស្នើសុំយក Monetize ផងដែរបាទអរគុណច្រើនអញ្ចឹងថ្ងៃនេះខ្ញុំមាន5 Channel សម្រាប់ណែនាំបងប្អូនទាំងអស់គ្នាបាទ Channel ទី1គឺពិសេសមែនទែនសម្រាប់បងប្អូនគ្នាដែលចង់សិក្សា YouTube កាន់តែច្បាស់ហើយរត់តែច្បាស់ជាមួយនឹង Facebook Ad Break បាទដែលជា Channel របស់លោកគ្រូឆុនវាសនាបាទនេះជាការណែនាំសម្រាប់បងប្អូនគ្នាដែលមានបំណងចង់សិក្សាជាមួយនឹង Facebook Ad Break រត់តែច្បាស់តែម្ដងបាទជាមួយនឹង Channel លោកគ្រូឆុនវាសនាបានបង្ហាញពាក់ព័ន្ធនឹងការលើកទឹកចិត្តផ្នែកYouTube ក៏ដូចជាបានបង្ហាញមេរៀនពាក់ព័ន្ធនឹង Facebook Ad Break ផងដែរដែលបងប្អូនអាចងាកមកមួយផ្នែកទៅលើការរកលុយជាមួយនឹង Facebook Page ផងដែរបាទអញ្ចឹងលោកគ្រូបានបង្ហាញពាក់ព័ន្ធនឹង Facebook Ad Break លក្ខណៈជា Playlist ជាមួយនឹងការរកលុយជាមួយ YouTube ផងដែរបាទអញ្ចឹងបើសិនជាបងប្អូនចង់សិក្សាបន្ថែមជាមួយនឹង YouTube ជាមួយនឹងការលើកទឹកចិត្តការផ្នែក YouTube សូមចូលមកកាន់ Playlist Make Money on YouTube ហើយបងប្អូនចង់សិក្សាពាក់ព័ន្ធនឹង Facebook Ad Break សូមចូលមកកាន់ PlaylistMake money on Facebook ad break បាទអរគុណច្រើនបាទ channel បន្ទាប់គឺឈ្មោះថា beauty lies 07បាទ beauty lies 07គឺជា channel បងប្អូនយើងនៅខាងក្រៅប្រទេសគឺប្រទេសកូរ៉េខាងត្បូងដែលជាការបង្ហាញពាក់ព័ន្ធនឹងទេសភាពជាមួយនឹងការដំណើរកំសាន្តផ្សេងៗនៅក្នុងតំបន់ទេសចរដូចជាតំបន់ផ្សេងៗប្លែកៗនៅក្នុងប្រទេសកូរ៉េខាងត្បូងផងដែរបាទអរគុណច្រើនអញ្ចឹងបើសិនជាបងប្អូនពេញចិត្តគាំទ្រជាមួយនឹង Channel Beauty Life Zone 7សូមចុច Subscribe ចុច Notification ដើម្បីទទួលបានវីដេអូថ្មីៗពាក់ព័ន្ធនឹងដំណើរទេសចរនៅក្នុងប្រទេសកូរ៉េខាងត្បូងផងដែរហើយការសិក្សាស្វែងយល់ពាក់ព័ន្ធនឹង YouTube បងប្អូនត្រូវចាំដើម្បីកុំឲ្យ Channel បងប្អូនចូល Spam ឬក៏គេហៅថាចូលទៅ Blacklist របស់ YouTube សូមមើលឲ្យត្រូវគោលការណ៍របស់ YouTube សូមមើលពី3ទៅ5នាទីចាំ Click Like Comment ហើយ Subscribeបាទហើយបងប្អូនអាចឈានទៅរកវីដេអូ1 2បាទទី1បងប្អូនខ្ញុំណែនាំបន្តិចណាទី1បងប្អូនអាចមើលវីដេអូណាមួយសិនទុក1នាទីចោលហើយយើងចូលទៅកាន់វីដេអូទី2មើលឲ្យបាន2 3នាទីហើយចាំ click subscribe ចាំ click comment subscribe ពេលនោះទាំង channel ដែលបងប្អូន subscribe ឲ្យហើយបែប channel បងប្អូនខ្លួនឯងផ្ទាល់នេះគឺគ្រប់តាមគោលការណ៍ YouTube 100% มันមានអ្វីខុសគោលការណ៍ទេព្រោះយើងធ្វើលក្ខណៈគេហៅថាគេហៅថាអូឌៀនពិតប្រាកដបាទនេះជាការណែនាំរបស់ខ្ញុំជាមួយតិចនិចថ្មីសម្រាប់បងប្អូនគ្នាដែលចូលចិត្តលេង Subscribe ដើម្បីទទួលបានអត្ថប្រយោជន៍គ្នាទៅវិញទៅមកជួយគ្នាទៅវិញទៅមកដើម្បីបង្កើននៅ Subscribe រត់ទៅលឿនបាទដូចខ្ញុំប្រាប់អញ្ចឹងគឺមើលវីដេអូទី1សូមមើល1នាទីហើយយើងឈានទៅលើវីដេអូទី2ចាំ Click Subscribe នៅលើវីដេអូទី2បាទហើយយើងប្រើ Comment ឲ្យត្រូវជាមួយវីដេអូបាទជាភាសាការទូតអញ្ចឹងបងប្អូនដែលលេង comment គឺយើងអាចជួយគ្នាបានទៅវិញទៅមកបាទអរគុណឆ្នាំបន្ទាប់គឺឈ្មោះថា Mr. Phirom KH បាទ Mr. Phirom KH គឺជាឆ្នាំមួយដែលបង្ហាញពាក់ព័ន្ធនឹងការចម្អិនម្ហូបដែលគេហៅថា Primitive Vlog បាទនេះជាការបង្ហាញស្នាដៃជាមួយនឹងការច្នៃប្រឌិតមួយជាមួយនឹងការដឹកនាំសម្ដែងនៅក្នុងការផលិតវីដេអូ Primitive បែបជនបទបាទទាំងការចំណាយទាំងការរៀប concept គឺយើងត្រូវទៅជាមួយគ្នាអញ្ចឹងបងប្អូននេះឃើញវីដេអូបែបនេះគឺមិនងាយធ្វើទេហើយក៏ពិបាកក្នុងការរកនឹកធ្វើម៉េចឲ្យប្លែកឲ្យបងប្អូនទៅទស្សនាទៅមានអារម្មណ៍មួយដែលបងប្អូនដូចជានៅតំបន់ទេសចរក្នុងផងដែរហើយជាមួយនឹងការបង្ហាញការចំអិនម្ហូបអាហារយើងអាចយកមកច្នៃនៅផ្ទះបានទោះបីជាយើងមិនបានទៅក្នុងព្រៃប៉ុន្តែយើងមើលលក្ខណៈការចំអិនប្រកបបើសិនជាបងប្អូនគេថាមើលទៅទំនោរឆ្ងាញ់យើងអាចធ្វើបាននៅគេហដ្ឋានយើងផងដែរបាទអរគុណសង្ឃឹមថាបងប្អូនគ្នាគាំទ្រលើកទឹកចិត្តរបស់ Channel Mr. Phirom KH បាទដើម្បីឲ្យគាត់បន្តជាមួយនឹងការសម្ដែងជាមួយនឹងការបង្ហាញវីដេអូប្លែកៗពាក់ព័ន្ធនឹងការធ្វើម្ហូបដូចជាតំបន់ទេសចរតាមវាលស្រែស្រុកស្រែតាមចំការឲ្យបងប្អូនអស់គ្នាបានទស្សនាកំសាន្តផងដែរ Channel បន្តទៀតគឺឈ្មោះថា Voti Vlogger បាទ Voti Vlogger គឺជា Channel មួយបែប Vlog បាទដែលហៅថាបែប Vlog នេះគឺគាត់និយាយកំប្លែងផងគាត់បានបង្ហាញតំបន់ដែលគាត់ធ្វើការផងគាត់រស់នៅផងគាត់បានធ្វើសកម្មភាពប្លែកប្លែកឲ្យបងប្អូនទស្សនាដើម្បីភាពសប្បាយរីករាយនៅចុងសប្តាហ៍ដូចជាការកាត់បន្ថយនឹង stress បងប្អូនផងដែរបាទ វ
ូធី vlogger ក៏ព្យាយាមមែនទែនបាទដើម្បីតស៊ូនៅលើវិស័យ YouTube នេះសង្ឃឹមថាបងប្អូនអរគុណនឹងគាំទ្រឆានែលគាត់ហើយក៏ដូចជាសិក្សាស្វែងយល់ពីគ្នាទៅវិញទៅមកដូចប្រាប់ចឹងគឺមើលឲ្យបាន3ដល់5នាទីចាំ click like comment ហើយ subscribe channel បងប្អូននេះមិនមានបញ្ហាអ្វីទាំងអស់មិនចូល spam មិនមានអ្វីទាំងអស់បាទមុននឹងយើងគ្រប់គោលការណ៍ 1000 subscribe គឺយើងព្យាយាមបាទស្គាល់គ្នាឲ្យបានច្រើននៅពេលដែលបងប្អូនអរគុណបាន 1000 subscribe គ្រប់ 4000 ម៉ោងហើយគឺជាឱកាសមួយដែលយើងមាន passport ទៅកាន់ក្រៅប្រទេសបាទសំខាន់ជាងគេគឺមូលដ្ឋានគ្រឹះដែលជាគោលការណ៍របស់ YouTube 1000 subscribe និង 4000 ម៉ោងគឺជាគោលការណ៍គ្រឹះរបស់ YouTube អញ្ចឹងបងប្អូនអរគុណព្យាយាមតំណាក់តំណងគ្នាឲ្យបានល្អទម្រាំដល់គ្រប់គោលការណ៍ YouTube នៅពេលដែលគ្រប់គោលការណ៍ YouTube គឺយើងវាយលុកទៅកាន់ក្រៅប្រទេសឆានែលចុងក្រោយគឺឈ្មោះថា Cambodia Karate បាទឆានែល Cambodia Karate គឺជាឆានែលមួយល្អមែនទែនសម្រាប់បងប្អូនដែលចូលចិត្តបាទហ្វឹកហាត់កាយសម្ព័ន្ធដើម្បីសុខភាពបាទគឺជាកីឡាការ៉ាតេបងប្អូនអាចសិក្សាជាមួយនឹងការហ្វឹកហាត់ជាមួយនឹងការហាត់សមដូចគ្នាដែរបងប្អូនអាចតាក់ទងលោកគ្រូបើសិនជាចង់ហាត់បាទនៅពេលដែលយើងចប់ COVID អញ្ចឹងយើងអាចតាក់ទងលោកគ្រូថាតើទីតាំងដែលហាត់ទីតាំងដែលរៀននឹងនៅកន្លែងណាអញ្ចឹងឬក៏បងប្អូនអាចសិក្សាចេញពី channel លោកគ្រូផ្ទាល់តែម្ដងបាទមានមូលដ្ឋានគ្រឹះបានអញ្ចឹងយើងអាចហាត់ប៉ុន្តែគ្រាន់តែយើងត្រូវស្វែងយល់តិចៗណាកុំខ្លាំងពេកព្រោះកាយសម្បទានត្រូវការគ្រូបង្វឹកបាទអញ្ចឹងយើងអាចហាត់ល្មមល្មមដែលលោកគ្រូបានបង្ហាញលក្ខណៈតាមរយៈវីដេអូបាទអរគុណច្រើនសង្ឃឹមថាបងប្អូននឹងគាំទ្រលើកទឹកចិត្តលោកគ្រូទាំងអស់គ្នាដើម្បីបង្ហាញនៅវីដេអូដូចជាសកម្មភាពប្រកួតមួយចំនួនជូនបងប្អូនអរគុណទស្សនាពាក់ព័ន្ធនឹងការ៉ាតេបាទអរគុណច្រើនសង្ឃឹមថាបងប្អូនអរគុណនឹងពេញចិត្តទាំង channel លោកគ្រូឈុនវាសនាហើយ channel ទាំង4 channel បន្តទៀតបាទអរគុណច្រើនបើសិនជាបងប្អូនពេញចិត្តក្នុងការ review channel ក៏ដូចជាការសិក្សាចេញពី channel សមាគម YouTube កម្ពុជាសូមកុំភ្លេច click like subscribe មកកាន់ channel សមាគម YouTube កម្ពុជាដើម្បីទទួលបានមេរៀនក៏ដូចជាបទពិសោធន៍ពាក់ព័ន្ធនឹង YouTube ចែករំលែកដល់បងប្អូនទាំងអស់គ្នាផងដែរបាទអរគុណច្រើនជម្រាបលាជួបគ្នាវីដេអូក្រោយ